សួស្តីអ្នកគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជីទីគ្រប់ប្របានសូមស្វាគមន៍ចូលមកកាន់ឆានែល Amasin Top Video Pro ចា៎ហើយថ្ងៃនេះនេះខ្ញុំនឹងលោកយកនៅអ ઠવા បတ်ថ្មីថ្មីចា៎នៅអ ઠવા បတ်ទី1នេះគឺតាកតើងទៅនឹងពិតជីមានស្នាដៃលោកមែនថើកែពេជ្រអ្នកនាងត្រីដាណាបានប្រកាសរកវិជ្ជាករស្នាដៃគុនខ្មែរដល់លោកឯកដែលបានគូសរូបរបស់អ្នកនាងយ៉ាងស្រស់ស្អាតដោយពិតពិតតែម្ដង កពីពេថ្មីថ្មីនេះម្ចាស់កណន័យ Facebook មួយដែលមានឈ្មោះថា One Smiley បានធ្វើអមហាជនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយខ្លួនបានបង្ហោះរូបភាពជាច្រើនសម្លឹកស្ដេចពីរស្នាដៃគូសរូបរបស់វិចិត្រករវៃក្មៃម្នាក់ដែលមានឈ្មោះនៅវិស្នាដែលបានគូសរូបបានយ៉ាងស្អាតរហូតទៅបានការគមត្រនិងមានការកោតសរសើរយ៉ាងខ្លាំងពីសํานាក់អ្នកប្រើប្រាស់បណ្ដាញសង្គម សុមជម្រាបផងថាវិចិត្រករដែលគូសរូបអធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រនៅនាងអង្គរទេវីកអ្វីម្ចាស់ស្ទឹងសង្កែគង្គប៊ុនឈឿនទួយស៊ីនិចស្ថាបនិកមន្ទីរប៉ែតគន្ធបុប្ផាលោកវិជ្ជាបណ្ឌិតប៊ីបតិស្នលនិងរូបទេសភាពបែបស្រុកស្រែគឺរូបគាត់ ធ្លាប់ជាប៉ែកជនក្នុងគណៈវិធិដំដប់ថ្នាក់ពិភពលោក Cambodia Go Thailand ជាមួយគ្នានេះផងដែរក្រោយពីកិច្ចស្ដាយដ៏ល្អអាយរបស់វិចិត្រកររូបនេះរួចមកស្រាប់តែការពិព្រឹកថ្ងៃទី2ខែមីនាឆ្នាំ2020កន្លងទៅថ្មីៗនេះអ្នកនាងទ្រីដាណាមកចាស់ហាងមេពេជ្រនិងជាសបរសជនដ៏ល្បីល្បាញក៏បានចូលការបង្រៀននេះហើយក៏បានផ្ជាប់សាមិច្ខ្លាដែលមានក្លឹមសារថាអូល្អណាស់កូនខ្មែរគូរូបបងដាណាឲ្យស្អាតមួយមើលបានកាដូ ហើយណាម៉ិនអ្វីដែលព្រះមជ្ឈិត្រានបាននឹងកំពុងតែទន្ទឹងរង់ចាំចង់ឃើញពីស្នាដៃដ៏ល្អឯករបស់វិចិត្រករវ័យខ្មៅរូបនេះបានមកដល់ហើយដែលកាលពីយុគមុននេះរូបកំនូររបស់អ្នកនាងត្រីដាណាបានលេចចែងជារូបរាងហើយគឺពុតជាស្អាតដោយរូបពុតតែម្ដង ជិះគូអកុសលសាខ្លាំងណាស់ចំពោះស្នាដៃកូនខ្មែរដ៏មានទេពកោសលមួយរូបនេះទន្ទឹមនឹងនេះផងដែរបន្ទាប់ពីបានឃើញនូវរូបគំនូររបស់ខ្លួនរួចមកធ្វើការពេជ្ររូបនេះបានមានការបញ្ជាក់ជាខ្លាំងនិងមិនបងអងយូរនោះឡើយក៏បានមកហោសាភ្លាមៗថាពិតជាមានស្នាដៃល្អមែនបងប្អូនប្រុសរូបមួយនេះនេះខ្ញុំបានមកពីគេទេបងប្អូនឃើញហើយតាកតើមកខ្ញុំមកណាខ្ញុំនឹងមានកាដូជូនខ្ញុំស្មានថាបងប្អូន មិនគូរូបខ្ញុំទេតាមពិតបងគុកដូចមែនទេសូមម្ចាស់កំនូតទៀតើមកផងចាព្រមឹកនេះគឺជាការលឹកឡាងរបស់អ្នកនាងត្រីដាណាបន្តពីគាត់បានឃើញនៅវិជ្ជតកដែលគូរូបរបស់គាត់ដូចពិតៗតែម្ដងក៏គាត់បានប្រកាសឲ្យម្ចាស់ស្នះដៃនេះឲ្យតើតើមកគាត់គាត់នឹងមានកដោជួនចាចាឲ្យចំពោះបបនេះខ្ញុំក៏សូមម្ចោតត្រឹមតែប៉ុនេះ Journalism បន្តជួនអ ઠવા ត៍ថ្មីមួយទៀតតទៅទឹងលើថាលោករិនសវេតពូកែទាំងថ្ណុំសំឡេងនិងភរិយាក្រោយពីរៀបការរួចប្រហែលខែមកនេះគូស្វាមីភរិយាលោករិនសវេតមានកូនដំបងជាមួយគ្នាហើយលោករិនសវេតបានបង្ហាញការថតថ្ណុំភរិយាអ្នកនាងលឹមគឹមកិច្ចដែលជាអ្នកកិត្តជនខ្មែរនៅប្រទេសបារាំងក្នុងអំឡុងពេលដែលនាងកំពុងតែចាញ់កូនដំបងលោកសវេតបានមកសារបត្តិជើងឲ្យភរិយា ហើយរូបភាពនេះធ្វើឲ្យអ្នកលេីម្ដាយសង្គមសរសើរថាលោកជាបុរសល្អចំពោះភរិយាពិសេសគឺការថ្នាក់ថ្នមកាយាប្រពន្ធដ៏ចម្ហល់មិនគិតថាខ្លួនជាតារាចម្រៀងល្បីឈ្មោះម្នាក់នោះទេអ្នកគំត្រើបានអបអបសាទើលោករិនសុវិតចំពោះកាមានកូននេះគណៈភរិយារបស់លោកបង្ហាញអាករៈពិបាក រួមចំពោះកាចាញ់កូនក្រោយពេលរស់នៅជាមួយបរិភពពស់ម៉ាជិត3ឆ្នាំលោករិនសាវ៉េតដែលភរិយាឈ្មោះកងសាវីទទួលមរណភាពកាលពីថ្ងៃទី23ខែមេសាឆ្នាំ2017ដោយសារជំងឺមហារីកនោះក៏បានសម្រេចចិត្តរៀបការជាមួយអនិច្ចជនខ្មែរពីប្រទេសបារាំងអ្នកនាងលឹមគឹមកាច់ដែលជាអ្នកឆ្នៃមុខកបោកនាងចង់នួមស្វាមីទៅរស់នៅជុំគ្នាលើទឹកដីបារាំងប៉ុន្តែតារាមានប្រវត្តិកំសត់លោកសាវេតហាមិនចង់ទៅរស់នៅស្រុកគេទេដូច្នេះហើយទើបអ្នកនាង កតញ្ញតាចិត្តយុណោះចុះឡើងពីបារាំងមកស្រុកខ្មែរជាញញាប់ទូបីជាយ៉ាងនេះក្តីពេលនេះពួកគេមានកូនជាមួយគ្នាហើយអ្នកនាងលឹមគឹមកិច្ចកាន់តែបង្រាយកੈវិការស្រឡាញ់ស្วามីថែមទៀតនៅពេលដែលនាងមានប្តីជាតារាជំន ्रिय ពូកែទាំងច្រៀងធំសម្ដែងនិងប្រសពទាំងធំប្រពន្ធបែបនេះលោករិនសវ៉េតនិយាយថាលោកពុទ្ធជាអកុសលបរជាដែលបានបាក់ចិត្ត តទយយករូបលោកជាស្វាមីស្រឡាញ់លោកនិងកូនពេញបេះដូងលោកគ្មានអ្វីក្រៅពីការមើលថែឲ្យល្អយកពេលទំនេរពីការងារមើលថែប្រពន្ធកូនធ្វើជាមេគ្រួសារឲ្យល្អដើម្បីសុភមង្គលនៅក្នុងគ្រួសារតូចទៅទៀតនៅថ្ងៃរបការអ្នកនាងលឹមគីមកាច់អះអាងថានឹងខំថែរក្សាចំណងស្នេហ៍ឲ្យល្អដើម្បីបញ្ជាក់ឲ្យដួងវិញ្ញាណខានប៉ះដូចដើមថាខ្លួនមិនសោកស្ពើមកូននឹងប៉េះឡើយលើកពីនេះថែមទាំងបានសន្យាថានឹង បើថែកូនប្រុសលោករិនសាវ៉ិតឲ្យល្អដល់ពេលគេធំនឹងយកទៅប្រតិបានឲ្យបានទិសសោតមានអនាគតជាពិសេសនាងសុខចិត្តឡើងចុះបានមកខ្មែរតាមបដិដែលមិនចង់ទៅរស់នៅស្រុកគេចាំព្រឹត្តិការណ៍ទីគ្រប់ប្រភាននេះគឺជារឿងមួយតាកតឹងទៅនឹងលោករិនសាវ៉ិតពូកែទាំងភ្នំសម្លេងនិងពូកែទាំងភ្នំប្រពន្ធហើយឃើញថាប្រពន្ធរបស់គាត់បានមហាសាដល់មានអត្តន័យហើយឃើញថាគាត់បានមហាសាថាប៉ុណ្ណឹងហើយនៅប្រពន្ធងក់ងើទៀត មនុស្សល្អរបស់ខ្ញុំហើយចំពោះអតន័យសានេះគឺពុទ្ធជាគ្មានអតន័យជ្រិះជ្រើបំផុតសម្រាប់ភារយារបស់លោករិនសាវ៉េតដែលគាត់បញ្ជាក់ពីទំហំនៅក្នុងចិត្តរបស់គាត់ថាប டை របស់គាត់នេះមិនមែនជាមនុស្សដែរมันផ្ដោតសុភមង្គលឲ្យប្រពន្ធឲ្យក្រុមគ្រួសារនោះទេចា៎ចំពោះតបតទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមចម្រាបលា